ចាបងប្អូនទាំងអស់គ្នាឥឡូវយើងមកមើលពីវិធីកាត់ចង្កេះសំពត់ចាអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវយកក្រោរឹងរបស់យើងចាចេញកាយខាងលើមកខាងលើណាបងប្អូនណាចាបន្ទាប់មកយើងវាស់ប្លង់ទី2ប្លង់ទី2យើងវាស់ពីជីបមកខាងទៅមកខាងឧទាហរណ៍ឃើញ37បងប្អូនទាំងអស់គ្នាបូកថ្នេរពីរលេខសងខាងស្មើនឹង41ចាបងប្អូនទាំងអស់គ្នាត្រូវចាវាស់ប្រវែង41ហើយរកចំណុចកណ្ដាលចាបន្ទាប់មកបងប្អូនទាំងអស់គ្នាចុះចំនួន3លេខចាពីលើចុះមកក្រោមគូត្រង់1ចាបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវចុះពីលេខកន្លះទៀតបងប្អូនណាបន្ទាប់មកយើងយកជីបរបស់យើងគូកោងបែបនេះមកភ្ជាប់នឹងចាចំណុចដែលយើងបានគូត្រង់មិញណាបងប្អូនណាកន្លែងដែលយើងចុះមកចំនួន3លេខហ្នឹងគឺយើងគូត្រង់ហ្នឹងយើងគូភ្ជាប់មកចាបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាត្រូវវាស់ឡើងមកលើចំនួន2លេខកន្លះជាទំហំនៃចង្កេះសំពត់របស់យើងបងប្អូនណាចាខ្នាតទំហំចង្កេះសំពត់បាត់គឺនាងខ្ញុំយក2លេខកន្លះចាតោះបងប្អូនទាំងអស់គ្នាត្រូវចុចពីខាងក្រោមឡើងទៅលើចំនួន2លេខកន្លះ2លេខកន្លះតោះបងប្អូនទាំងអស់គ្នាពេលដែលបានចុចហើយយើងចាប់ផ្ដើមចាគូសត្រេហើយយើងយកជីករបស់យើងនឹងចាគូសកន្លែងត្រេហ្នឹងឲ្យស្មើគ្នារហូតមកដល់កន្លែងចុចកតាហ្នឹងណាបងប្អូនណាចាអញ្ចឹងគឺយើងបានប្រវែងនឹងទំហំចង្កេះសំពត់បាត់ចាប្លង់ទី2របស់យើងបងប្អូនណាបូក2ដោយសារយើងទុកថ្នេរចង្កេះនេះគឺចង្កេះដាច់តោះបងប្អូនទាំងអស់គ្នាត្រូវគូសត្រង់មួយទៀតចាគូត្រង់បន្ទាប់មកទាំងបងប្អូនទាំងអស់គ្នាត្រូវចាវាស់នៅប្លង់ទី3និងប្លង់ទី4ប្លង់នេះប្លង់ទី3ទី4ព្រោះអីប្លង់ខាងលើនឹងជាប់គ្នាបងប្អូនណាអញ្ចឹងយើងវាស់ប្រមាណឧទាហរណ៍តើឃើញ40បងប្អូនទាំងអស់គ្នាត្រូវបូកចាចំនួន3លេខអញ្ចឹងបាន43ឧទាហរណ៍ណាបងប្អូនណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវចាចុះពីចំណុចខាងគៀននៅខាងឆ្វេងដៃរបស់អ្នកខ្ញុំចុះ6លេខបន្តមកយើងចុះពីបន្ទាត់ខាងលើត្រង់នោះមកម្លេះទៀតគូកោងបែបនេះមកចាតោះមកយើងវាស់ឡើងមកលើ2លេខកន្លះ2លេខកន្លះទៀតអញ្ចឹងគឺយើងបានផ្នែកទំហំចង្កេះនៅប្លង់ទី3និងប្លង់ទី4ប្លង់ទី3ទី4ហ្នឹងគឺជាប់គ្នាបងប្អូនណាចាវាមាន2ផ្នែកនៅខាងលើខាងក្រោមចាតោះមកបងប្អូនទាំងអស់គ្នាត្រូវចាគូសបែបហ្នឹងរហូតមកអញ្ចឹងគឺយើងបានខ្នាតទំហំនៅប្លង់ទី3ទី4ផ្នែកចង្កេះសំពត់ហ្នឹងស្រួលហើយបងប្អូនទាំងអស់គ្នាត្រង់ថាទូហោខ្មែរក៏យើងស្រួលលេខចង្កេះដោយសារចង្កេះដាច់ហ្នឹងបងប្អូនណាចាតោះមកបងប្អូនទាំងអស់គ្នាត្រូវចាគូកង់បែបនឹងមកពេលយើងវាស់ទំហំ2លេខកន្លះ2លេខកន្លះហើយបងប្អូនចាបន្តមកទៀតចាបងប្អូនទាំងអស់គ្នាត្រូវគូត្រង់មួយទៀតចាគូត្រង់មួយទៀតបងប្អូនទាំងអស់គ្នាត្រូវចុះមកចំនួន3លេខទៀតណាបងប្អូនណាចាពេលដែលគូបង3លេខហើយបងប្អូនទាំងអស់គ្នាត្រូវចាវាស់ប្រវែងប្លង់ទី1ចាអញ្ចឹងយើងវាស់ពីគៀនមកដល់ទំហំតាកិរបស់យើងកន្លែងថ្នេរផ្នែកតាកិរបស់យើងបងប្អូនណាចាអញ្ចឹងពេលដែលយើងឃើញប្រមាណឧទាហរណ៍ថាឃើញ35អញ្ចឹងយើងត្រូវបូក3ស្មើនឹង35 3ចាតោះបងប្អូនទាំងអស់គ្នាត្រូវចាចុះមក6លេខចាកន្លែងកោងខាងណាក៏យើងចុះកន្លែងហ្នឹងណាចាដូចយើងលើកចង្កេះសំពត់ចឹងយើងចុះ6លេខក៏យើងចុះចង្កេះហ្នឹងក៏6លេខដែរលើក6លេខក៏ចុះ6លេខដែរណាចាតោះមកយើងវាស់ទំហំរបស់យើងមកចំនួន2លេខ2លេខបងប្អូនចា2លេខកន្លះ2លេខកន្លះបងប្អូនណាចា2លេខកន្លះ2លេខកន្លះរហូតមកហើយយើងចាប់ដើមចុចចុចហើយសិនចាំយើងយកជារបស់យើងគូភ្ជាប់កន្លែងចុចចុចហ្នឹងមកភ្ជាប់នឹងទំហំរបស់យើងដល់ខាងចុងបងប្អូនចាអញ្ចឹងបានយើងបានផ្នែកចង្កេះរបស់យើងណាបងប្អូនណាចាអញ្ចឹងពេលយើងបានបែបនេះហើយបងប្អូនទាំងអស់គ្នាត្រូវចាចុចចំណាំអញ្ចឹងយើងសេះថាចំហៀងកន្លែងណាចំហៀងគឺយើងដាក់កន្លែងហ្នឹងណាបងប្អូនណាចាតោះបងប្អូនទាំងអស់គ្នាត្រូវយកចាកន្ត្រៃរបស់យើងនេះជាបងប្អូនចាគឺយើងជាតាម
ចាបន្ទាត់របស់យើងដែលយើងបានគូសហ្នឹងមកចាអញ្ចឹងយើងគូសមួយជាមួយគូសមួយជាមួយបងប្អូនណាចាអញ្ចឹងនេះក៏នាងខ្ញុំកំពុងតែចាជានៅប្លង់ទីចាជាប្លង់ទី2ចាផ្នែកហ្នឹងគឺប្លង់ទី2ណាចាយើងបានចែកប្លង់ទី2មួយអញ្ចឹងយើងមកជាប្លង់ទី4និងទី3ចុះគ្នាតែម្ដងចាអញ្ចឹងពេលដែលយើងជាហើយបងប្អូនទាំងអស់គ្នាជាខាងលើខាងក្រោមហ្នឹងយើងជាខាងលើអញ្ចឹងមកចាកុំភ្លេចបងប្អូនទាំងអស់គ្នាពេលដែលយើងជាគឺយើងចាអឺសារ៉េវាឲ្យស្មើគ្នាណាបងប្អូនណាកុំឲ្យអឺចកេះហ្នឹងធំតូចពីរលេខកន្លះគឺយើងដាក់ពីរលេខកន្លះតែម្ដងណាបងប្អូនណាចាអញ្ចឹងយើងចាប់ដើមគូសនៅប្លង់ទីចាជានៅប្លង់ទី1ម្ដងណាបងប្អូនណាចាជាប្លង់ទី1ម្ដងអញ្ចឹងព្រោះយើងជាកោងបែបហ្នឹងហើយចាយើងយកកត្រៃរបស់យើងណាសារ៉េវាឲ្យមូលស្អាតមកបងប្អូនចាកុំឲ្យបងប្អូនទាំងអស់គ្នាចាវាចុះវិឡាងឲ្យស្មើត្រឹមហ្នឹងណាបងប្អូនណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាចាពេលដែលបានបែបនេះហើយយើងចាប់ដើមយកទៅកាត់សាច់កណាត់ម្ដងចាអរគុណ